ពេទ្យនៅខាងក្រៅគេអត់ទទួលខ្មែរ ក្លាយទៅជាមន្ទីរពេទ្យភ្នែកលំដាប់ផ្កាយ5ផ្នែកសេវាកម្មគុណភាពប្រសិទ្ធភាពនិងក្រមសីលធម៌យើងមានឈាមជ័រតែមួយបេះដូងយើងតែមួយពួកយើងនឹងអាចផ្ដល់ការព្យាបាលដ៏ល្អជូនបងប្អូនជាងជាតិសាសនាណាទាំងអស់ បាទទាំងអស់គ្នាល្បីតាអូយពេទ្យនៅខាងក្រៅគេអត់ទទួលខ្មែរបាទនៅខ្មែរវិញអត់ទេបាទពេទ្យនៅទីនេះគឺទទួលគ្រប់ជាតិសាសន៍តែម្ដងបាទព្រោះអីពេទ្យខ្មែរមានបេះដូងពិសេសបាទបេះដូងមនុស្សធម៌ហើយបានពិភាក្សាមួយអ្នកគ្រូបាទជំនាញខាងពេទ្យភ្នែកនៅទីនេះនិយាយរួមរំភើបពេទ្យខ្មែរយើងឥឡូវហ្នឹងគឺប្រែប្រួលខ្លាំងមែនតើបាទយើងយើងអត់នៅស្តង់ដារទៀតទេបាទយើងអភិវឌ្ឍខ្លួនបានច្រើនមែនតើបាទអញ្ចឹងថ្ងៃនេះនាំទាំងអស់គ្នាបាទមកជួបមួយអ្នកគ្រូផ្ទាល់បាទស្ថាបនិក clinic ភ្នែកភ្នំពេញបាទគាត់មានគំនិតដើម្បីមកបង្ហាញអ្នកទាំងអស់គ្នាបាទនិយាយរួមពេទ្យយើងឥឡូវប្រែប្រួលខ្លាំងហើយបងប្អូនដែលធ្លាប់តែទៅប្រទេសក្រៅបាទរួមទាំងថៃផងដែរហ្នឹងបាទទាំងអស់គ្នានៅក្នុងស្រុកយើងគឺយើងមានពេទ្យដែលមានគុណភាពមានស្តង់ដារបាទមានក្រមសីលធម៌មានបេះដូងបាទសម្រាប់អ្នកជំងឺខ្មែរយើងផ្ទាល់តែម្ដងបាទអញ្ចឹងជំរាបសួរអ្នកគ្រូ ចាជំរាបសួរ បាទមកដល់ពេលនេះប្រហែលជាប្រហែលឆ្នាំហើយដែល clinic នៅភ្នំពេញបានចាប់ផ្ដើម ចាលោកគ្រូអឺយើងបានចាប់ផ្ដើម clinic នៅឆ្នាំ2017លោកគ្រូចាពីដើមឆ្នាំ2017 បាទទៅទៅវាចូល ឆ្នាំទី8 ទី8ចាប់ផ្ដើមដំបូងមានក្តីសម័យយ៉ាងម៉េចជាមួយនឹងពេទ្យភ្នែក ចាចាប់ផ្ដើមពីដំបូងឡើយគឺពីក្តីសម័យមួយដែលទូចគឺថាចង់បង្កើត clinic មួយដែលយើងអាចព្យាបាលជូនប្រជាជនដោយឲ្យគាត់ទទួលបាននៅព័ត៌មានច្បាស់ពីសុខភាពរបស់គាត់ បាទ ពីព្រោះខ្មែរយើងគាត់ច្រើននិយាយថាពេលដែលគាត់ទៅពេទ្យគាត់អត់ដឹងថាឈឺអីទេពេលដែលទៅពេទ្យជួនកាលអឺអឺឪពុកម្ដាយគាត់ទៅពេទ្យដល់ពេលមកវិញទៅកូនសួរម៉ែឈឺអី បាទ អញអត់ដឹងថាមិនផងអញ្ចឹងមានអារម្មណ៍ថាគាត់មិនទទួលបានព័ត៌មានពេញលេញ បាទ អញ្ចឹងវាផ្ដើមចេញពីអាការចិញ្ចឹមចិត្តមួយថាបើសិនជាខ្ញុំបើក clinic ទោះបីជានៅក្នុងទំហំណាក៏ដោយ បាទ គឺឲ្យអ្នកជំងឺគាត់ទទួលបាននៅព័ត៌មានច្បាស់ បាទ ពីស្ថានភាពភ្នែករបស់គាត់ពីសុខភាពរបស់គាត់ ពេលហ្នឹងអ្នកគ្រូអត់ទាន់រៀនពេទ្យទេ ពេលហ្នឹងរៀនពេទ្យហើយប៉ុន្តែយើងនៅចាំដូចជាឆ្នាំទី4ទី5គឺយើងនៅជាកូនសិស្សនៅឡើយទេចា បាទចុះស្តាណា ចាចុះស្តា បាទហើយកាលហ្នឹងនិយាយរួមគឺយើងនៅខ្វះខាត នៅ យើងនៅខ្វះខាតច្រើន យើងនៅរៀនយើង បាទ អត់អាចទាន់មានលទ្ធភាពអីទេចា បាទហើយតែពេលអញ្ចឹងអ្នកគ្រូប្រហែលជាស្ដាប់ឮសូរអាការខ្វះខាតច្រើនហ្នឹងក៏គិតថាអីអត់ទេគឺត្រូវតែរៀនចប់ធ្វើការខ្លះហើយមកគឺចេញបើក clinic ខ្លួនឯងផ្ទាល់តែម្ដង ចាតែងតែគិតជានិច្ចថានៅពេលដែលរៀនចប់ទៅ នៅពេលណាមួយដែលមានលទ្ធភាព បាទ គឺបង្កើត clinic មួយដែលជាក្តីសម័យរបស់ខ្លួនឯងដែលអ្វីដែលខ្លួនឯងចង់ឃើញ បាទ គឺបង្កើតវាឡើងព្រោះពេលខ្លះយើងយើងចង់បានអញ្ចឹងប៉ុន្តែនៅពេលដែលយើងទៅធ្វើការនៅក្នុងស្ថាប័នផ្សេងមួយទៀតដែលយើងអត់មានលទ្ធភាពគ្រប់គ្រាន់ក្នុងការកែប្រែឬក៏ក្នុងការបង្កើតអ្វីដែលជារបស់យើងចង់បានយើងពិបាក បាទ អញ្ចឹងក៏គិតថាឲ្យតែមានឱកាសឲ្យតែមានលទ្ធភាព បាទ គឺនឹងធ្វើវា គឺសន្សំចិត្តតាំងពីនៅរៀននោះ ចាតាំងពីនៅរៀនគ្រូ បាទហើយកាលហ្នឹងជួបបញ្ហាអីដែលដែលឈឺចិត្តជាងគេឬក៏បែបណាដែលយកវាយកមកធ្វើជាក្តីសម័យខ្លួនឯងនេះ ចាជួបដែលធ្វើឲ្យចាំអត់ភ្លេចគឺអ្នកជំងឺគាត់និយាយថាពេទ្យទេប៉ុន្តែសំដីអាក្រក់ហ៎ចា បាទ អញ្ចឹងពេលហ្នឹងយើងជួបផ្ទាល់ដែលយើងជាកូនសិស្សនៅឡើយហើយរៀមច្បងរបស់យើងពេលខ្លះគាត់ក៏រៀងជ្រុលជួនបន្តិចទៅអញ្ចឹងយើងមើលឃើញពីភាពមិនពេញចិត្តរបស់អ្នកជំងឺដែលយើងមានអារម្មណ៍ថាមិនដឹងថាទៅធ្វើអីបានយើងជាកូនសិស្សចាហើយចំណេះដឹងយើងក៏មិនអាចទៅជួយព្យាបាលគាត់បានដែរយើងនៅរៀនចាប៉ុន្តែគិតថាតាមពិតយើងអាចធ្វើបានមានន័យថាគ្រាន់តែការនិយាយស្ដីដែលធ្វើឲ្យប្រជាជនគាត់ទទួលអារម្មណ៍ថាគាត់ទទួលបានភាពកក់ក្ដៅគាត់ទទួលបានព័ត៌មានពេញលេញខ្ញុំជឿថាវាអត់ពិបាកអញ្ចឹងក៏គិតអានឹងមួយថាឲ្យតែមានលទ្ធភាពបើសិនជាបើក clinic ខ្លួនឯងគឺដាច់ខាតអត់ឲ្យមានរឿងនឹងកើតឡើងទេ ចាដាច់ខាតនៅក្នុងពេទ្យខ្មែរយើងមិនអាចមានអ្នកគ្រូពេទ្យលោកគ្រូពេទ្យណាសំដីអាក្រក់ទេ ចាអត់អត់ចង់ឲ្យមានអានឹងត្មងចាមកដល់រាល់ថ្ងៃនេះគឺអានឹងគឺជាចំណុចដែលយើងតឹងរឹងបំផុតមិនថាតែចំពោះគ្រូពេទ្យឬក៏បុគ្គលិក គ្រប់ជាន់ថ្នាក់ទាំងអស់គឺដាច់ខាតមិនអាចប្រើពាក្យសម្ដីអីដែលធ្វើឲ្យអ្នកជំងឺគាត់មានអារម្មណ៍ថាធ្វើឲ្យគាត់យល់ថាពេទ្យសម្ដីអាក្រក់យើងចង់អត់ឲ្យមានអានឹងទេចានេះជាបេះដូងពេទ្យខ្មែរបាទហើយសង្ឃឹមថាទាំងអស់គ្នាស្ដាប់ហើយចូលរួមជាមួយគ្នាទាំងអស់គ្នាហើយអ្វីដែលពិសេសក្នុងវីដេអូនេះមិញសួរអ្នកគ្រូបានខ្លះៗហើយថាជាក្តីសម័យចង់ឃើញមែនទែនថាពេទ្យខ្មែរយើងមានក្រមសីលធម៌វិជ្ជាជីវៈហើយពេទ្យខ្មែរយើងមានស្តង់ដារឥឡូវបើកខ្លួនឯងហើយចាអញ្ចឹងមើលរយៈពេលប្រហែលជា7-8ឆ្នាំនេះតើអ្វីជាការផ្លាស់ប្ដូរធំៗដែលអ្នកគ្រូបានជាស្នាដៃធំៗនៅ clinic ភ្នំពេញចាគ្រូអ្វីដែលយើងផ្លាស់ប្ដូរគឺការអភិវឌ្ឍខ្លួនទៅលើសមត្ថភាពរបស់គ្រូពេទ្យយើងបាទគឺគ្រូពេទ្យយើងនៅតែបន្តរៀនសូត្ររហូតទោះបីជាយើងសុទ្ធតែជាគ្រូពេទ្យឯកទេសទាំងឯកទេសជាន់ខ្ពស់ក្តីបាទក៏នៅតែត្រូវបន្តរៀនសូត្រជានិច្ចគឺយើងមាន training program ជាប្រចាំដើម្បីរៀនដើម្បីពិភាក្សាគ្នាពីករណីលំបាកដែលយើងជួបចំពោះអ្នកជំងឺចាហើយចំពោះបុគ្គលិកយើងក៏ដូចគ្នាដែរគឺយើងផ្ដោតសំខាន់ទៅលើការរៀនរបស់ពួកគាត់ពួកគាត់គឺរៀនជាប្រចាំរៀនរហូតរៀនអត់ឈប់ឈរឯងអញ្ចឹងនៅទីនេះគឺការរៀនជារបស់ស្នូលមួយដែលគ្រប់គ្នាត្រូវតែធ្វើ8ឆ្នាំនេះយើងរៀនបានច្រើនណាស់ចារៀនបានច្រើនលោកគ្រូអាហ្នឹងគឺអ្វីដែលយើងបានផ្លាស់ប្ដូរពីមុនយើងបន្តអភិវឌ្ឍខ្លួនទៅលើសមត្ថភាពចាយើងក៏បានផ្លាស់ប្ដូរទៅលើផ្នែកហេដ្ឋារចនាសម្ព័ន្ធមានន័យថាយើងចាប់ផ្ដើមពី clinic ដំបូងដែលនៅក្នុងទំហំផ្ទះតូចមួយដែលយើងប្រើត្រឹមតែជាន់ក្រោមដែលមានបន្ទប់ទូចសម្រាប់ការពិនិត្យមិនមែនអញ្ចឹងទេលោកគ្រូចាផ្ទះទូចមួយដែលលក្ខណៈគឺសាមញ្ញមែនតែនក៏ប៉ុន្តែអ្វីដែលតាំងពីចាប់ផ្ដើមរហូតមកដល់ពេលនេះដែលយើងមិនបានផ្លាស់ប្ដូរគឺរក្សាក្តីស្រឡាញ់ចំពោះអ្នកជំងឺរបស់យើងវិនាទីណាក៏ដោយបាទក្តីស្រឡាញ់ត្រូវតែធំធេងចំពោះអ្នកជំងឺបាទត្រូវតែឲ្យគាត់ទទួលបានថាពេលដែលគាត់មកពីគ្រោះគឺគាត់ជួបអ្នកដែលយល់ពីទុក្ខលំបាករបស់គាត់បាទចាទទួលបានព័ត៌មានពេញលេញថាគាត់ឈឺអីគាត់ត្រូវព្យាបាលយ៉ាងម៉េចបើព្យាបាលវានឹងទៅជាយ៉ាងម៉េចបើមិនព្យាបាលវានឹងទៅជាយ៉ាងម៉េចត្រង់ការសម្រេចចិត្តលើការព្យាបាលគឺយើងទុកឲ្យអ្នកជំងឺនិងគ្រួសារប៉ុន្តែតួនាទីរបស់យើងគឺត្រូវតែពន្យល់ឲ្យគាត់យល់ត្រូវតែឲ្យគាត់ជ្រាបច្បាស់ពន្យល់ឲ្យថែមើលថែគាត់ចាចាគឺដោយក្តីស្រឡាញ់ចាដោយក្តីស្រឡាញ់ចាបាទហើយខ្ញុំចូលមកហ្នឹងបើប្រៀបធៀបដូច boutique hotel ចឹងចាចាលោកគ្រូហើយផ្ទះផ្អើលមែនតើបងទាំងអស់គ្នាមើលអ្នកគ្រូនិយាយថាកាលពីមុនផ្ទះតាមខាងក្រោមមួយផ្ទះមកល្វែងខាងក្រោមបាទនេះគឺជាការផ្លាស់ប្ដូរមួយធំមែនតើបាទហើយសម្រាប់ខ្ញុំចូលមកវាមានអារម្មណ៍មួយផាសុខភាពចាលោកគ្រូបាទយើងព្យាបាលតែភ្នែកមែនប៉ុន្តែបងប្អូនដែលគាត់ចូលមកគឺទទួលបានទាំងផាសុខភាពហើយអ្វីដែលអ្នកគ្រូលើកឡើងរឿងក្រមសីលធម៌ការទទួលភ្ញៀវនេះបាទគឺអត់ដូចចំនួនមុនទេបាទគឺយើងផ្លាស់ប្ដូរខ្លាំងដោយសារនេះគឺជាចំណុចធំមែនទែនដែលអ្នកគ្រូចង់ធ្វើបែបណាអត់មានដោយការពីមុនពាក្យគំរោះគំរើលដល់អ្នកជំងឺគឺអត់ទេចាលោកគ្រូចាទទួលអារម្មណ៍ថាចូលមកដល់ clinic អត់មានអារម្មណ៍ថាជាពេទ្យទេលោកគ្រូចាព្រោះដោយសារតែអ្នកជំងឺគាត់ខ្លាចពេលដែលយើងជួសជុលហ្នឹងគឺយើងប្រើ concept មួយថាសុំកុំឲ្យការដែលយើង design ឬក៏ការដែលយើងធ្វើផ្ទះហ្នឹងឲ្យអ្នកដើរចូលមកកុំឲ្យមានអារម្មណ៍ថាកន្លែងហ្នឹងជាពេទ្យចាគឺយើងចង់ឲ្យគាត់មានអារម្មណ៍មួយអត់ភ័យខ្លាចបាទជាពិសេសក្មេងឬក៏ពេលខ្លះចាស់ឲ្យទៅលឺមកពេទ្យគាត់ភ័យហើយទាំងមកមិនទាន់ធ្វើអីក៏ដោយឲ្យតែចូលមកដល់ពេទ្យភ័យអញ្ចឹងយើងក៏ធ្វើម៉េចកុំឲ្យគាត់ភ័យគឺត្រូវធ្វើម៉េចបរិយាកាសហ្នឹងឲ្យមើលទៅឲ្យគាត់ចូលមកដូចហាងកាហ្វេចាអញ្ចឹងគឺយើងយក concept ហ្នឹងមួយចាអញ្ចឹងហើយបានយើងអត់តាំងរូបដែលជាសារពាង្គកាយមនុស្សឬក៏អីទេដែលធ្វើឲ្យគាត់មានការភ័យខ្លាចទេចាប៉ុន្តែនៅពេលដែលគាត់ជួបពិនិត្យហើយគឺយើងនៅតែពន្យល់គាត់ឲ្យគាត់យល់សន្សំចាដោយសារអ្នកគ្រូបទពិសោធន៍ទាំងការគ្រប់គ្រងទាំងបើក clinic ផងហើយប្រឡូកក្នុងវិស័យសុខាភិបាលនេះច្រើនឆ្នាំហើយប្រហែលឆ្នាំចុងក្រោយនេះអ្នកគ្រូឃើញវិវត្តយ៉ាងម៉េចដែរវិស័យសុខាភិបាលនេះយើងឃើញថាមានការប្រែប្រួលជាវិជ្ជមានច្រើនមែនទែនលោកគ្រូមិនថាតែនៅវិស័យឯកជនឬក៏រដ្ឋទេយើងមើលឃើញពីការផ្លាស់ប្ដូរល្អជាច្រើនទៅលើផ្នែកសេវាកម្មបច្ចេកទេសអ្វីផ្សេងៗគឺក្រសួងសុខាភិបាលដូចក្រោមការដឹកនាំរបស់រដ្ឋាភិបាលគឺ លោកបានកែប្រែឲ្យវាទៅជាភាពល្អច្រើនមែនទែនដែលយើងឃើញហើយក៏យើងអាចសង្កេតតាមរយៈការទទួលសេវាសុខាភិបាលនៅក្នុងស្រុកកើនឡើងនៅតាមមន្ទីរពេទ្យរដ្ឋធំធំនានាគឺប្រជាជនគាត់មកទទួលសេវាច្រើនកាលណាគាត់មកទទួលសេវាច្រើនគឺសបញ្ជាក់ថាគុណភាពសេវាកម្មក្រមសីលធម៌ក៏វាល្អដែរចាអញ្ចឹងនៅពេលដែលមន្ទីរពេទ្យរដ្ឋល្អឯកជនយើងព្យាយាមអញ្ចឹងធ្វើឲ្យវិស័យហ្នឹងវាល្អទាំងអស់គ្នាចាលោកគ្រូក្រោយសម្ដេចធិបតីចេញកែប្រែមួយចំនួនមកគឺឃើញការវិជ្ជមាននោះគឺចេញមកច្រើនច្រើនមែនតើចាលោកគ្រូហើយក្នុងរយៈពេលអត់វែងទេបើយើងប្រៀបធៀបពីរយៈពេលមុនមកឥឡូវក្នុងរយៈពេលខ្លីប៉ុន្តែការផ្លាស់ប្ដូរជីវិតវិជ្ជមានច្រើនចាបាទហើយខ្ញុំក៏មានបងប្អូនដែលគាត់ជាអ្នកខ្វះខាតបាទគាត់អ្នកខ្លះគាត់ប្រើបសសអ្នកខ្លះអត់ទេទៅពេទ្យរដ្ឋគាត់មានបានក្រីក្រអូនិយាយរួមហើយព្យាបាលប្រសិទ្ធភាពខ្លាំងមែនទែនបាទដែលគាត់និយាយរួមមិននឹកស្មានថាអីឥឡូវហ្នឹងវិស័យសុខាភិបាលយើងគឺរីកចម្រើនខ្លាំងណាស់ចាលោកបាទហើយទាំងអស់គ្នាកំពុងមើលនេះបាទមន្ទីរពេទ្យ clinic ភ្នំពេញនេះមើលមិញហ្នឹងហើយទាំងអស់គ្នាបានមើលបាយបានមើលកន្លែងគ្រឿងបរិក្ខារខ្លះៗហើយតាមរយៈការធ្វើបទបង្ហាញមិញហ្នឹងប៉ុន្តែខ្ញុំចង់ទាញទាំងអស់គ្នាពួកអីបានទៅជែកគ្នាមួយអ្នកគ្រូដែរមុននឹងថាក្តីសម័យហើយអ្វីដែលគាត់សម័យហើយអ្វីដែលគាត់កំពុងធ្វើនេះគឺកំពុងហុចផ្លែផ្កាមកច្រើនមែនទែនហើយអ្នកគ្រូឥឡូវហ្នឹងបើគិតពីការព្យាបាលភ្នែកនៅស្រុកខ្មែរជាពិសេសនៅ clinic អ្នកគ្រូហ្មងអ្នកគ្រូអាចវាយតម្លៃបានយ៉ាងម៉េចដែរបច្ចុប្បន្ននេះយើងទទួលស្គាល់ថាយើងមិនទាន់បានធ្វើអាចធ្វើបានគ្រប់សេវាកម្មទេចាយើងនៅខ្វះខាតចំណុចដែលយើងខ្វះខាតគឺពាក់ព័ន្ធជាមួយនឹងការផ្លាស់ប្ដូរសរីរាង្គនៅលើភ្នែកឧទាហរណ៍ដោយការផ្លាស់ប្ដូរកញ្ចក់ភ្នែកអញ្ចឹងយើងអត់ទាន់មានទេដោយសារតែយើងច្បាប់តាក់ទងជាមួយនឹងការផ្លាស់ប្ដូរសរីរាង្គនៅស្រុកយើងវាអត់ទាន់បាននេះដល់ឡើយទេនេះកញ្ចក់ភ្នែកហ្នឹងអ្នកគ្រូចង់សំដៅលើដូរគ្រាប់ភ្នែកកញ្ចក់ភ្នែកផ្នែកខាងក្រៅចាកញ្ចក់ភ្នែកភ្នែករបស់យើងគឺអានៅខាងក្រៅផ្នែកថ្លាខាងក្រៅគេហ្នឹងគឺកញ្ចក់ភ្នែកចាកន្លែងដែលលោកគ្រូមើលឃើញខ្មៅហ្នឹងពីមុខអាខ្មៅហ្នឹងគឺកញ្ចក់ភ្នែកពណ៌ខ្មៅដែលយើងមើលឃើញជាប្រស័យភ្នែកទេបាទអាហ្នឹងអត់អាចដាក់សិប្បនិម្មិតបានអត់បានទេខ្ញុំឃើញចាស់គាត់អាសាបកភ្នែកបកភ្នែកហ្នឹងអាហ្នឹងយ៉ាងម៉េចវិញបកភ្នែកហ្នឹងគឺយើងបកភ្នែកឡើងបាយមានន័យថាគឺយើងបកកែវភ្នែកដែលវាស្អាប់អាហ្នឹងគឺនៅខាងក្នុងកែវភ្នែកដែលស្អាប់ហ្នឹងគឺនៅខាងក្រោយប្រស័យភ្នែកមួយទៀតចាមិនមែនកញ្ចក់ដែលនៅផ្នែកខាងមុខទេចាបាទចំណុចហ្នឹងគឺយើងនៅមិនទាន់អាចធ្វើបាននៅឡើយទេចាហើយខ្ញុំសង្ឃឹមថាអាចនឹងមានឆាប់ដែលចាដែលអាចធ្វើទៅបានចាប៉ុន្តែគ្រាន់ថាបញ្ហាផ្នែកទូទៅផ្សេងទៀតគឺយើងដោះបានចាអត់បញ្ហាតាក់ទងមួយនឹងបញ្ហាផ្នែកឡើងបាយផ្នែកសលៀងទឹកដក់ក្នុងភ្នែកបញ្ហាបាតភ្នែកអីផ្សេងៗគឺយើងធ្វើបានច្រើនហើយក៏មានប្រសិទ្ធភាពខ្ពស់ដែរហើយបច្ចេកវិទ្យាដែលយើងប្រើក៏មិនចាញ់ប្រទេសជឿនលឿនដែរចាបាទចាគឺយើងប្រើឧបករណ៍ទំនើបចាចាយើងព្យាយាមអាប់ដេតឲ្យទាន់សម័យកាលបាទហើយមើលអ្នកគ្រូអាចលើកឡើងមកមើលថាភាគច្រើនណាគេខ្លះដែលមកទទួលសេវាកម្មតាក់ទងមួយភ្នែកខ្ញុំប្រហែលសុទ្ធតែភាគច្រើនមនុស្សចាស់ហ្នឹងមកទៅចាមានលោកគ្រូមនុស្សចាស់ប៉ុន្តែក្មេងក៏មានដែរមនុស្សចាស់ជួបច្រើនគឺពួកគាត់មានបញ្ហាឡើងបាយកតុយថ្លែនទឹកដក់ក្នុងភ្នែកប៉ុន្តែសម្រាប់កូនក្មេងវិញគឺអាចមានបញ្ហាភ្នែកសលៀងឡើងបាយពីកំណើតចាហើយស្ទះរុនទឹកភ្នែកហើយនឹងបញ្ហាភ្នែកទូទៅដែលមនុស្សគ្រប់វ័យអាចជួបរលាកភ្នែកឬក៏របួសគ្រាប់ភ្នែកអីជាដើមចាអាចទេក្មេងៗអាសាមក clinic អ្នកគ្រូដែលសារមើលទូរស័ព្ទច្រើនពេកមានលោកគ្រូមានចាប៉ុន្តែនៅពេលដែលមកក៏យើងផ្ដល់សារទៅគាត់វិញព្រោះពេលខ្លះក្មេងៗម៉ាក់ប៉ាគាត់និយាយក៏អត់ជឿទេអញ្ចឹងតតែគ្រូពេទ្យជួយប្រាប់គាត់បន្ថែមអញ្ចឹងគាត់អាចស្ដាប់យល់គាត់ធ្វើតាមម៉ាក់ប៉ាភាគច្រើនថាគាត់និយាយអត់ស្ដាប់ទេតើអ្នកគ្រូនិយាយបានគាត់ព្រមស្ដាប់បាទហើយអ្នកវ័យអាយុច្រើនដែលគាត់មក clinic អ្នកគ្រូភាគច្រើនដោយសារអីបានគាត់មានបញ្ហាភ្នែកចាភាគច្រើនរឿងឡើងបាយគឺមកពីកត្តាវ័យលោកគ្រូវាប្រៀបដូចជាសក់យើងស្កូវអញ្ចឹងនៅពេលដែលយើងដល់វ័យគឺវាឡើងបាយចាបញ្ហាជំងឺមួយចំនួនដូចជាគាត់មានបញ្ហារឿងសរសៃបាតភ្នែកដោយសារគាត់មានទឹកនោមផ្អែមលើសឈាមអានឹងក៏ញឹកញាប់ដែរចាជាជំងឺប្រចាំឥឡូវនេះខ្ញុំចង់ សួរអ្នកគ្រូរឿងពូពូមីងមីងគាត់វ័យច្រើនណាស់ហើយគាត់ទៅប្រទេសក្រៅវាពិបាកយ៉ាងម៉េចអ្នកគ្រូមើលទៅណាផលវិបាកវាតាក់ទងមួយនឹងបើសិនជាគាត់មានអាយុចាស់គាត់នឹងពិបាកក្នុងការធ្វើដំណើរគាត់នឹងចំណាយលុយច្រើនជាងមុនចាព្រោះត្រូវស្នាក់នៅត្រូវចាយណាសម្រាប់ញ៉ាំសម្រាប់គេងចំណាយពេលផ្សេងផ្សេងព្រោះពេលខ្លះគាត់នឹងមិនតម្រូវឲ្យជួបគ្រូពេទ្យរាល់ថ្ងៃក៏ប៉ុន្តែឧបមាថាក្នុងការពិនិត្យថ្ងៃហ្នឹងបន្ទាប់មកមួយអាទិត្យក្រោយគាត់មិនអាចចេះតែហោះទៅហោះមកទេបាទអានេះអញ្ចឹងកំឡុងពេលហ្នឹងគឺគាត់ត្រូវតែស្នាក់នៅចានៅស្រុកគេតែបើសិនជាគាត់នៅស្រុកខ្មែរគឺគាត់អត់ចំណាយហើយគាត់ក៏ងាយស្រួលដែរបើសិនជាគាត់មានមុខរបរឬក៏មានការងារអីនៅក្នុងប្រទេសគាត់នៅតែអាចធ្វើបានអាហ្នឹងជាផលចំណេញចាចាគាត់មក clinic ភ្នំពេញនេះ clinic ភ្នែកភ្នំពេញនេះតាប្រហែលម៉ោងទៅធ្វើការបានចាចាទៅផ្ទះអត់ចាំបាច់គេងពេទ្យទេចាហើយដល់ពេលមួយអាទិត្យក្រោយចាំមកទៀតចាចាប៉ុន្តែបើថាទៅប្រទេសក្រៅសម្បត្តិយន្តហោះផងស្នាក់នៅផងហើយទៅមិនមែនទៅតែមួយថ្ងៃណាមែនទេលោកគ្រូវាត្រូវការចំណាយពេលវេលាច្រើនអានេះជាផលវិបាកចាហើយប្រហែលជាអាចថាផ្លូវចិត្តក៏ប្រហែលបាក់ដែរមើលទៅចារៀងពិបាកទាំងភាសាមានការលំបាកពេលខ្លះគាត់ត្រូវប្រើអ្នកបកប្រែនៅពេលដែលអ្នកបកប្រែពេលខ្លះគាត់អត់ដឹងពីបច្ចេកទេសពេទ្យទេអញ្ចឹងវាអាចបកទៅវាអាចនឹងមិនសូវសុក្រិត 100% អាចធ្វើឲ្យគាត់យល់ច្បាស់ខ្លះមិនច្បាស់ខ្លះពីស្ថានភាពជំងឺរបស់គាត់បាទហើយអ្វីដែលធំជាងគេខ្ញុំឃើញបងប្អូនអាសាទៅថៃអញ្ចឹងណាបាទទៅថៃទេតោះនេះពិចារណាមើលទៅបាទហើយទៅក្រៅជួបមួយផលវិបាកច្រើនដោយតោះនេះបានមើលព័ត៌មានបាទតាក់ទងរឿងចំនួនរឿងអីហ្នឹងបោវាពិបាកស្មុគស្មាញច្រើនណាស់បាទអញ្ចឹងដើម្បីកុំឲ្យស្មុគស្មាញមកទីនេះមកបាទហើយមិញអ្នកគ្រូព្យាយាមបាទលើកបង្ហាញអ្វីដែលជាក្តីសម័យបាទរបស់ clinic ផ្ទាល់តែម្ដងបាទ clinic ភ្នែកភ្នំពេញដែលអ្នកគ្រូព្យាយាមនៅក្នុងការបង្កើតនេះគឺដើម្បីបង្កើតធ្វើបែបណាចូលរួមបាទនៅក្នុងវិស័យសុខាភិបាលមួយផ្នែកឲ្យវាមានស្តង់ដារបាទហើយកុំឲ្យលឺសូអ្នកគ្រូពេទ្យលោកគ្រូពេទ្យនិយាយពាក្យគំរូអីអត់ទេទីនេះគឺរក្សានៅក្រមសីលធម៌បាទដែលជាក្តីសម័យរបស់អ្នកគ្រូផ្ទាល់តែម្ដងអ្នកគ្រូភ្ញៀវចូលមកតាក់ទងមួយភ្នែកនេះហើយចូលមក clinic អ្នកគ្រូអ្វីដែលធ្វើឲ្យគាត់មានទំនុកចិត្តខ្លាំងជាងគេអីគេខ្ញុំគិតថាប្រហែលជាការទទួលរាក់ទាក់គាត់ច្រើនជាងគេពេលដែលគាត់ចូលមកគាត់មានអារម្មណ៍ថាគាត់ដូចជាត្រូវទទួលបានការរាក់ទាក់ពីអ្នកផ្ទះរបស់គាត់ចាអញ្ចឹងគឺយើងមិនថាគាត់នៅក្នុងស្ថានភាពជីវភាពបែបណាចំពោះយើងគឺការគោរពគឺដូចគ្នាស្មើគ្នាពួកគាត់គឺជាភ្ញៀវពួកគាត់គឺជាអ្នកជំងឺដែលត្រូវការឲ្យយើងជួយត្រូវការឲ្យយើងយកចិត្តទុកដាក់នឹងជារបស់ទី1ហើយខ្ញុំគិតថាអ្នកជំងឺភាគច្រើនគឺគាត់ក៏ទទួលបានអារម្មណ៍បែបនឹងដែរទី1ក៏អត់ខ្លាចទី2គាត់មានអារម្មណ៍ថាគាត់អាចបើកចំហនិយាយនៅបញ្ហារបស់គាត់បានពេលខ្លះគាត់ថាអូអ៊ំអត់សូវហ៊ាននិយាយច្រើនទេក្មួយអ៊ំខ្លាចពេទ្យស្ដីឲ្យចាអានេះអត់ទេចាអញ្ចឹងថាអត់អីទេអ៊ំអ៊ំបកស្រាយអស់អ៊ំមានបញ្ហាអីអ៊ំប្រាប់អស់កុំខ្លាចស្ដីឲ្យអត់ស្ដីឲ្យទេចាអញ្ចឹងអានឹងដែលយើងឃើញហើយបន្ទាប់ទៅទៀតយើងព្យាយាមធ្វើម៉េចឲ្យបរិយាកាសតែគាត់មកទទួលសេវាមានផាសុកភាពចាហ្នឹងហើយហើយទាំងការព្យាបាលគឺយើងផ្ដោតសំខាន់ទៅលើសុវត្ថិភាពគុណភាពហើយយើងឲ្យអ្នកជំងឺដឹងថាយើងធ្វើអីយើងព្យាយាមប្រើបច្ចេកទេសទំនើបដូចជាការពិនិត្យយើងប្រើម៉ាស៊ីនដែលអាចពិនិត្យយើងប្រើម៉ាស៊ីនដែលអាចទៅថតបាតភ្នែកទៅ scan បានច្បាស់អញ្ចឹងយើងអាចធ្វើរោគវិនិច្ឆ័យបានច្បាស់យើងមានម៉ាស៊ីនសម្រាប់ទៅវាស់អីផ្សេងៗនៅលើភ្នែកធ្វើឲ្យយើងដឹងច្បាស់ពីស្ថានភាពភ្នែកយើងធ្វើរោគវិនិច្ឆ័យត្រូវសម្រាប់ការព្យាបាលយើងក៏ប្រើបច្ចេកវិទ្យាទំនើបទាំង microscope ក្នុងការមើលទាំងម៉ាស៊ីនសម្រាប់វះកាត់គឺយើងប្រើបច្ចេកវិទ្យាដែលទំនើបអញ្ចឹងទៅវាធ្វើឲ្យទាំងគ្រូពេទ្យយើងក៏គេហៅ confident មានទំនុកចិត្តក្នុងការដែលយើងព្យាបាលជូនអ្នកជំងឺហើយអ្នកជំងឺក៏គាត់មានអារម្មណ៍ថាអូគាត់ទទួលបានសុវត្ថិភាពខ្ពស់ចា៎នេះអាចអ្នកគ្រូអាចនិយាយបានថានៅ clinic ភ្នែកភ្នំពេញនេះគឺយើងមានបច្ចេកវិទ្យាគ្រប់គ្រាន់ចាចាដើម្បីទទួលបងប្អូនចាយើងអាចនិយាយថាអញ្ចឹង បាទហើយខ្ញុំចាប់អារម្មណ៍មួយទៀតដោយសារឃើញក្មេងៗឥឡូវហ្នឹងអ្នកខ្លះពាក់វ៉ែនតាអញ្ចឹងណាចាគាត់ពាក់វ៉ែនតាគាត់គួរមកពេទ្យភ្នែកមុនឬក៏យ៉ាងម៉េចអ្នកគ្រូមុនសម្រេចចិត្តទៅពាក់វ៉ែនតាចាជាទូទៅតាមបច្ចេកទេសគឺត្រូវតែជួបគ្រូពេទ្យដើម្បីពិនិត្យមើលព្រោះបញ្ហាដែលគាត់ត្រូវពាក់វ៉ែនតាពេលខ្លះអាចមានច្រើនហើយការដែលផ្ដល់វ៉ែនតាឲ្យគាត់ពាក់មិនប្រកាសថាភ្នែកគាត់លេខប៉ុណ្ណឹងត្រូវតែពាក់ប៉ុណ្ណឹងឬក៏ត្រូវតែពាក់ដាច់ខាតឲ្យទាបជាងឬក៏ដាច់ខាតត្រូវតែស្មើទេវាមានជំងឺវាមានលក្ខខណ្ឌមួយចំនួនដែលគ្រូពេទ្យពេលខ្លះគាត់ឲ្យទាបជាងពេលខ្លះគាត់ឲ្យស្មើពេលខ្លះគាត់អាចឲ្យនឹងលើសអញ្ចឹងវាអាស្រ័យទៅលើជំងឺនិងស្ថានភាពគាត់ជាក់ស្ដែងអញ្ចឹងនៅពេលដែលគាត់ធ្វើការពិនិត្យគឺគាត់នឹងទទួលបានការផ្ដល់លេខវ៉ែនតាឬក៏ការធ្វើឲ្យគាត់ពាក់វ៉ែនតាហ្នឹងត្រូវទៅតាមលក្ខខណ្ឌភ្នែកគាត់វាផ្ដល់ប្រយោជន៍សម្រាប់ភ្នែកគាត់ចាប៉ុន្តែពេលខ្លះក៏ប្រហែលជាមិនបាច់ពាក់វ៉ែនតាដែរចាមានករណីចឹងដែរមិនប្រកាសថាត្រូវតែពាក់ទាំងអស់ទេចាបាទអញ្ចឹងបងប្អូនដែលកុំឲ្យអស់លុយលើវ៉ែនតាមកពេទ្យភ្នែកមកអញ្ចឹងណាបាទទេបើថាចង់ពាក់វ៉ែនតាលុយពាក់ទៅចាចាចាប៉ុន្តែក៏គួរតែមកជួបបាទអ្នកគ្រូពេទ្យលោកគ្រូពេទ្យបាទឯកទេសខាងភ្នែកហ្មងគឺទាំងអស់គ្នាវាសុវត្ថិភាពបាទនៅក្នុងការប្រើប្រាស់វ៉ែនតាលោតមកដល់ពេលនេះនៅស្រុកខ្មែរយើងជំងឺតាក់ទងមួយភ្នែកនេះអ្វីដែលកើតច្រើនជាងគេបំផុតអ្នកគ្រូតាក់ទងមួយភ្នែកជំងឺដែលច្រើនជាងគេគឺឡើងបាយហ្នឹងឯងលោកគ្រូចាឡើងបាយតែឡើងបាយដែលគេហៅថាជាជំងឺភ្នែកមួយយ៉ាងដែលបង្កឲ្យមានភាពពិការភ្នែកដែលអាចព្យាបាលបានមានន័យថាពេលដែលគាត់ឡើងបាយគាត់ល្ងិតមើលអត់ឃើញទេប៉ុន្តែនៅពេលដែលយើងព្យាបាលគឺផ្លាស់ប្ដូរ360ដឺក្រេហ្មងធ្វើឲ្យគាត់មើលឃើញមកវិញឆ្លងកាត់ការវះកាត់តែមួយផ្លែតហ្នឹងហើយបិទភ្នែកមួយយប់ស្អែកឡើងគឺគាត់មើលឃើញដូចកើតម្ដងទៀតចឹងចាអញ្ចឹងអាហ្នឹងគឺជំងឺដែលច្រើនជាងគេបន្ទាប់មកទៀតចំពោះកុមារនិងមនុស្សពេញវ័យគឺគេហៅបញ្ហាកំហុសកំណុំមានន័យថាបញ្ហាភ្នែកមញោបមញោបក៏ជាមូលហេតុមួយសំខាន់នៅក្នុងជំងឺភ្នែកកុមារដែលធ្វើឲ្យកុមារគាត់មានភាពពិការភ្នែកដែលយើងអាចព្យាបាលបានដូចគ្នាចាហ្នឹងបាទយើងមញោបអាចព្យាបាលបាននេះអ្នកគ្រូចង់និយាយថាពាក់វ៉ែនតាដោយប្រើវ៉ែនតាដោយប្រើវ៉ែនតាចាអត់អាចអត់វ៉ែនតាបានទេហើយយើងព្យាបាលវាឲ្យវាបាត់មញោបហ្មងបានទេអត់បានទេលើកលែងតែដល់ពេលគាត់ធំគាត់ពេញវ័យទៅគ្រាប់ភ្នែកគាត់លែងលូតលាស់ភ្នែករបស់គាត់ត្រូវលក្ខខណ្ឌដែលអាចព្យាបាលដោយបាញ់ឡាស៊ែបំបត្តិភ្នែកមញោពេលហ្នឹងគឺគាត់លែងមានភ្នែកមញោគាត់អត់ចាំបាច់ពាក់វ៉ែនតាទៀតទេតែនៅពេលដែលមុនពេលគាត់ពេញវ័យដែលអាចបាញ់ឡាស៊ែបានគឺគាត់ត្រូវតែត្រូវការវ៉ែនតាត្រូវតែពាក់វ៉ែនតាបាទអរគុណអ្នកគ្រូហើយមានសំណួរមួយទៀតសំខាន់មែនទែនបាទសម្រាប់បងប្អូនកំពុងមើលបាទអាចថានៅលើ page Healthy ផងប្រហែលជានៅលើ page ខ្ញុំផងហ្នឹងបាទយើងរស់នៅបែបណាឲ្យសុខភាពភ្នែកហ្នឹងវាល្អខ្លាំងតើយើងគួររស់នៅបែបណាខ្លះចាលោកគ្រូតាមពិតភ្នែកយើងវាដូចតែរាងកាយយើងវាដូចតែផ្នែកផ្សេងផ្សេងទៀតនៃរាងកាយយើងអញ្ចឹងវាត្រូវធ្វើការងារវាក៏ត្រូវការសម្រាកបច្ចុប្បន្នមនុស្សយើងដែលជួបបញ្ហាភ្នែកច្រើនគឺដោយសារតែគាត់ឲ្យវាធ្វើការច្រើនហើយអត់សូវឲ្យវាបានសម្រាកហើយពេលខ្លះគឺប្រើខុសក្បួនបាទអញ្ចឹងវាធ្វើឲ្យវាជួបនឹងបញ្ហាជាច្រើនចាអញ្ចឹងយើងត្រូវមើលយើងត្រូវប្រើប៉ុន្តែយើងត្រូវការសម្រាកសម្រាកយ៉ាងម៉េចគឺត្រូវការគេងឲ្យបានគ្រប់គ្រាន់នឹងឯងចាទី2គឺយើងត្រូវការពារវាពីការប៉ះទង្គិចផ្សេងផ្សេងពីព្រោះការប៉ះទង្គិចគឺជាមូលហេតុមួយដ៏សំខាន់ដែលធ្វើឲ្យបង្កឲ្យមានភាពពិការភ្នែកធ្ងន់ធ្ងរចាអាចថាពន្លឺថ្ងៃពន្លឺថ្ងៃជាការប៉ះពាល់មួយការប៉ះទង្គិចវាមានតាក់ទងមួយនឹងការប៉ះទង្គិចដោយផ្ទាល់មេកានិកមានណារបស់អីទៅបុកចាឬក៏ដោយសារតែសារធាតុគីមីសារធាតុគីមីចូលភ្នែកអញ្ចឹងកន្លែងបងប្អូនខ្លះធ្វើការអញ្ចឹងទៅចាចាចាហ្នឹងគឺត្រូវការពារដែរបាទអាហារក៏សំខាន់សម្រាប់ជួយឲ្យភ្នែកយើងមានសុខភាពល្អយើងត្រូវញ៉ាំអាហារដែលវាមានតុល្យភាពចាបន្លែត្រីសាច់អីហ្នឹងយើងក៏ត្រូវកាត់បន្ថយកុំឲ្យផ្អែមពេកកុំឲ្យខ្លាញ់ច្រើនពេកចាហ្នឹងហើយលឿងក្រហមឬក៏ពណ៌បៃតងសុទ្ធតែជារបស់ដែលមានវីតាមីនសម្រាប់ល្អសម្រាប់ភ្នែកចាហ្នឹងហើយបាទបាទទាំងអស់នេះនឹងធ្វើឲ្យអ្នកទាំងអស់គ្នានិយាយរួមភ្នែកសំខាន់ណាស់បាទមួយថ្ងៃប្រើភ្នែកគ្រប់គ្នាណាបងណាបាទទាំងគ្រប់គ្នាទាំងក្មេងទាំងចាស់ប្រើតែភ្នែក បាទមនុស្សចាស់ក៏ត្រូវការប្រើភ្នែកដែរចាបាទក្មេងហើយអ្នកកំពុងរៀនបាទហើយអ្នកធ្វើការងារមួយកុំព្យូទ័រហើយទាំងខ្ញុំផងដែរជាអ្នកនិពន្ធគឺប្រើភ្នែកច្រើនមែនតើអញ្ចឹងទេអូយស្រឡាញ់ក្តីសម័យរបស់អ្នកគ្រូដែលបង្កើត clinic ភ្នែកភ្នំពេញនេះឡើងកៅភ្នែកហ្នឹងវាសំខាន់បាទសំខាន់ខ្លាំងមែនតើហើយឥឡូវហ្នឹងបាទនិយាយរួមរំភើបខ្លាំងគឺនៅពេលដែលឃើញ clinic របស់ខ្មែរយើងទាំងភ្នែកគឺយើងអភិវឌ្ឍខ្លាំងមែនតើយើងទំនើបយើងមានគុណភាពហើយទទួលអ្នកទាំងអស់គ្នាបានគ្រប់បញ្ហាទាំងអស់បាទនេះគឺជារឿងដែលមោទនភាពហើយទាំងអស់គ្នាដែលយើងនៅក្នុងស្រុកយើងធ្វើបានហើយជាពិសេសអ្នកភ្នំពេញបាទនេះ clinic ភ្នែកភ្នំពេញហើយអានៅភ្នំពេញមានហាហោះទៅស្រុកក្រៅទៀតវាអញ្ចឹងហោះហើយមិនក៏ធ្វើបាបខ្លួនឯងមិនក៏ទាំងអស់គ្នាធ្វើបាបខ្លួនឯងហើយខ្ញុំហើយមួយអ្នកគ្រូព្យាយាមបញ្យល់ថានៅក្នុងស្រុកនេះអ្នកគ្រូពេទ្យលោកគ្រូពេទ្យក៏ខ្មែរនិយាយភាសាខ្មែរមកវាយល់ចិត្តគ្នាអញ្ចឹងណាបាទហើយយើងជាតិសាសន៍ដូចគ្នាយើងជួយគ្នាញ៉ែហើយទាំងអស់គ្នាបាទជាពិសេសពូពូពូហើយមីងមីងដែលអាយុច្រើនហើយទាំងអស់គ្នាធ្វើដំណើរទៅក្រៅវាពិបាកខ្លាំងមែនទែនគ្រូពិបាកបាទអញ្ចឹងទេមើលអ្នកគ្រូខ្ញុំសួរសំណួរចុងក្រោយមួយទៅអ្នកគ្រូថាដើម្បីយើងអភិវឌ្ឍទៅមុខទៀតឲ្យកាន់តែខ្លាំងហើយខ្ញុំជឿថាបងប្អូនដែលមើលហើយទាំងអស់គ្នានឹងមក clinic ភ្នំពេញទាំងអស់គ្នាបាទគាំទ្រខ្មែរខ្មែរគាំទ្រខ្មែរក្តីសម័យអ្នកគ្រូទៅខាងមុខតើនឹងមានផែនការអីធំធំសម្រាប់ clinic ភ្នែកភ្នំពេញចាគ្រូសម្រាប់ clinic ភ្នែកភ្នំពេញគឺយើងដើរតាមចក្ខុវិស័យរបស់យើងដែលចក្ខុវិស័យហ្នឹងគឺយើងបានធ្វើវាឡើងក្រុមស្មារតីមួយដែលយើងចង់បានមោទនភាពសម្រាប់គ្រូពេទ្យខ្មែរក៏ដូចជាប្រទេសខ្មែរទាំងមូលចាគឺយើងបាន set មកគឺគោលដៅរបស់យើងធ្វើម៉េចឲ្យមន្ទីរពេទ្យក្លាយទៅជាមន្ទីរពេទ្យភ្នែកលំដាប់ផ្កាយ5ផ្នែកសេវាកម្មគុណភាពប្រសិទ្ធភាពនិងក្រមសីលធម៌ហើយទទួលបានការទុកចិត្តពីប្រជាជនខ្មែររបស់យើងចាអាហ្នឹងជាចក្ខុវិស័យរបស់យើងបាទអញ្ចឹងយើងធ្វើរាល់ថ្ងៃហ្នឹងគឺយើងព្យាយាមដើរទៅរកគោលដៅហ្នឹងចានៅពេលដែលយើងសម្រេចទៅដល់គោលដៅហ្នឹងគឺយើងនឹងដល់អ្វីដែលយើងចង់បានហើយយើងនឹងរក្សាវាឲ្យបានល្អបន្តរៀងទៅចាចូលនិវត្តន៍ពេលនេះអាចនឹងមានអ្នកបន្តវេនចាត្រូវទៅបង្កើតអ្នកបន្តវេនបាទបាទហើយតោះគ្នានិយាយរួមអ្នកគ្រូហើយគ្រួសារអ្នកគ្រូគឺខាងផ្នែកទាំងពីរបាទហើយលោកគ្រូគាត់រៀនពីសាលា Harvard មកទៀតតោះគ្នាមើលអូនិយាយរួមនេះគឺជាធនធានរបស់ខ្មែរយើងដ៏មានតម្លៃមែនទែនបាទហើយដែលជួយឲ្យជាពិសេសបងប្រហែលជាបងប្អូននៅខេត្តដែលយើងអត់ធ្លាប់ទទួលសេវាកម្ម clinic នៅភ្នំពេញតោះគ្នានាំគ្នាមកសាកមើលបាទនិយាយរួមដូចនៅក្នុងវីដេអូដែលខ្ញុំនិយាយអត់បាទប៉ុន្តែយ៉ាងណាបាទទាំងអ្នកគ្រូទាំងលោកគ្រូបាទហើយទាំងក្រុមការងារ clinic ភ្នែកភ្នំពេញគឺគាត់បានដាក់គោលដៅរួចហើយបាទជា clinic ភ្នែកផ្កាយ5អញ្ចឹងទេហើយបានកំពុងធ្វើវាចូល8ឆ្នាំហើយទាំងអស់គ្នាមើលមកស្អាតបាទមិនចាញ់នៅស្រុកក្រៅទេបាទហើយអ្វីដែលពិសេសគឺអ្នកគ្រូថាយើងអាចដោះស្រាយបញ្ហាបានសឹងតែគ្រប់ទាំងអស់ចាយើងអាចដោះស្រាយបានច្រើនហើយអ្វីដែលយើងដោះស្រាយបានគឺយើងរក្សាគឺធ្វើឲ្យបានល្អបំផុតចាមានន័យថាយើងមិនទាន់ធ្វើបានគ្រប់សេវាកម្មមែនយើងអត់ទាន់បានគ្រប់ទាំងអស់មែនប៉ុន្តែអ្វីដែលយើងមានគឺយើងធ្វើឲ្យបានល្អបំផុតអាហ្នឹងគឺជាអ្វីដែលយើងដាក់គោលដៅសម្រាប់ខ្លួនឯងហើយគោលដៅមួយនេះគឺតាំងពីថ្ងៃទី1ហ៎ចាគឺពេលដែលចាប់ផ្ដើមបង្កើតគឺយើងបានកំណត់ចក្ខុវិស័យបេសកកម្មនិងគុណតម្លៃរួចជាស្រេចដែលឲ្យយើងទាំងមូលទាំងអស់គ្នាទាំងថ្នាក់ដឹកនាំទាំងបុគ្គលិកគឺគាត់យល់ច្បាស់ពីចំណុចហ្នឹងហើយដើរទៅតាមចំណុចហ្នឹងយើងអត់ងាករេទេបាទចាខ្ញុំចង់សួរអ្នកគ្រូមួយទៀតថាបញ្ចប់ប៉ុន្តែចង់សួរមួយទៀតពេលដែលអ្នកគ្រូនិយាយរួមពេលដែលយើងចុះស្តាហ្នឹងយើងគុំមែនតើថាអូយឮសូរពាក្យសម្ដីចឹងចឹងមកនិយាយរួមយើងគុំហ្មងថាចង់កែប្រែស្ថានភាពអញ្ចឹងហើយទៅពេលអ្នកគ្រូបើក clinic ហើយហើយភ្ញៀវចូលមកអ្នកគ្រូចាំឲ្យភ្ញៀវទី1ហ្មងដែលគាត់ចូលមកហើយគាត់ទទួលអ្វីដែលអ្នកគ្រូរៀបចំឲ្យនេះចាឃើញគាត់មានអារម្មណ៍មិនដែរនេះពេលហ្នឹងគាត់ខ្ញុំមិនចាំថាជាភ្ញៀវមួយណាទេប៉ុន្តែភាគច្រើនអ្នកដែលគាត់បានមកគាត់និយាយថា គាត់មើលពីក្រៅទៅដូចមិនសមទេប៉ុន្តែពេលដែលស្ដាប់គ្រូពេទ្យបញ្យល់ទៅគាត់ថាហេពេទ្យខ្មែរគាត់បើតាណាចាគាត់និយាយអញ្ចឹងហើយគាត់ថាខំតទៀតពេលហ្នឹងខ្ញុំនៅក្មេងដែរលោកគ្រូយើងទៅចេញដែរអញ្ចឹងគាត់ភាគច្រើនអ្នកជំងឺគាត់មិនសូវហៅខ្ញុំអ្នកគ្រូច្រើនតែហៅមីអូនបាទចាយើងនៅក្មេងដែរអញ្ចឹងខំតទៀតណាគាត់ផ្ដល់កម្លាំងចិត្តហើយអញ្ចឹងយើងមានកម្លាំងចិត្តហ្នឹងក៏យើងចេះតែព្យាយាមបន្តរហូតរក្សាស្មារតីនឹងឲ្យជាប់ចាបាទហើយមកដល់ពេលនេះយើងបើកទៅកន្លែងដែលធំទំនើបបែបអញ្ចេះហើយពេលដែលភ្ញៀវមកអ្នកគ្រូអាចលើកបទពិសោធន៍ភ្ញៀវមករូបមើលថាគាត់មកហើយគាត់ទទួលសេវាកម្មពីពេទ្យខ្មែរយើងហើយគាត់អរគុណមិនឬក៏គាត់មានអារម្មណ៍មិននៅក្នុងខ្លួនគាត់និយាយថាទោះបីជាគាត់ចំណាយលុយក៏ដោយក៏គាត់សប្បាយចិត្តគាត់ចំណាយលុយទាំងសប្បាយចិត្តហើយគាត់រីករាយនឹងឃើញបែបហ្នឹងហើយគាត់ចង់ឃើញឲ្យកាន់តែច្រើនចាព្រោះគាត់ជាអ្នកដែលធ្លាប់ទទួលសេវានៅក្រៅប្រទេសនៅពេលដែលសម័យកូវីដយើងទទួលអ្នកជំងឺច្រើនដែរដែលគាត់មិនអាចហោះទៅស្រុកក្រៅបានអ្នកខ្លះគាត់ធ្លាប់ទៅព្យាបាលនៅប្រទេសថៃអ្នកខ្លះទៅសិង្ហបុរីទៀតហើយគាត់មិនអាចហោះទៅបានក្នុងនោះក៏មានថ្នាក់ដឹកនាំមួយចំនួនដែរចាអញ្ចឹងពេលដែលគាត់នៅទទួលព្យាបាលបន្តជាមួយយើងគឺគាត់និយាយថាគាត់អត់ចាំបាច់ត្រូវទៅទៀតទេចាតែប៉ុណ្្នឹងបានអត់ខុសគ្នាទេចាទាំងម៉ាស៊ីនទាំងការពិនិត្យអីផ្សេងផ្សេងគឺអត់ខុសគ្នាអញ្ចឹងគាត់មានអារម្មណ៍ថាគាត់កក់ក្ដៅច្រើនគាត់អត់ចាំបាច់ទៅទេគាត់មានអារម្មណ៍កក់ក្ដៅហើយគាត់មានអារម្មណ៍អស់ចិត្តចាគាត់អស់ចិត្តគាត់អត់មានអារម្មណ៍សង្ស័យទៅលើអ្វីដែលយើងព្យាបាលគាត់ទេគឺគាត់ទុកចិត្តយើងទាំងស្រុងចាបាទនេះគឺជាលទ្ធផលធំមែនទែនហើយខ្ញុំសង្ឃឹមថាគ្នាយើងដែលនៅសង្ស័យបាទតោះគ្នាស្ដាប់មើលហើយពិចារណាមកថែមហើយសូមតោះគ្នាមកមើលផ្ទាល់បាទការមកមើលផ្ទាល់ការមកជួបផ្ទាល់បានទាំងអស់គ្នាដឹងបាទពេលខ្លះមើលតាមវីដេអូហ្នឹងមើលអត់អស់ទេបាទមកជួបមួយអ្នកគ្រូពេទ្យផ្ទាល់មួយលោកគ្រូពេទ្យផ្ទាល់បានទាំងអស់គ្នាយល់អារម្មណ៍មួយបាទហើយខ្ញុំជឿថាអ្នកគ្រូប្រកែកនិយាយអញ្ចឹងប្រហែលជាអ្នកគ្រូនឹងនិយាយឲ្យអ្នកទាំងអស់គ្នាមានអារម្មណ៍មួយថាអូខ្ញុំមើលឃើញនៅពេទ្យនៅស្រុកក្រៅពេលខ្លះគាត់អត់សូវនិយាយប្រហែលមកភាសាខុសគ្នាមិនដឹងចាបើភាគច្រើនមិនសូវនិយាយទេបាទប៉ុន្តែអ្នកគ្រូពេទ្យលោកគ្រូពេទ្យនៅស្រុកយើងគឺគាត់បញ្យល់ច្រើនដែលធ្វើឲ្យអ្នកទាំងអស់គ្នាមានពេលខ្លះយើងទៅព្យាបាលអាសាទៅពេទ្យយូរៗទៅយើងចេះច្រើនណាចាគ្រូអ្នកជំងឺចេះច្រើនណាចាក្រោយពីយើងឈឺចេះច្រើនអញ្ចឹងណាអញ្ចឹងដូចនៅទីនេះអញ្ចឹងបាទបទពិសោធន៍នៅទីនេះទាំងអស់គ្នាមកទីនេះទំនុកចិត្តធំជាងបំផុតគឺអ្នកគ្រូពេទ្យបាទអ្នកគ្រូពេទ្យនឹងផ្ដល់ឲ្យអ្នកទាំងអស់គ្នាមានទំនុកចិត្តប៉ុន្តែដោយទាំងអស់គ្នាបានមើលវីដេអូហើយអ្នកគ្រូបានប្រាប់មិញហ្នឹងគឺបច្ចេកវិទ្យាយើងមាននៅទីនេះគឺគ្រប់គ្រាន់ហើយបបោហើយបាទដែលទាំងអស់គ្នាមិនបាច់ចេញទៅក្រៅទៀតទេមកព្យាបាលនៅទីនេះបាទវានឹងជួយអ្នកទាំងអស់គ្នាច្រើនជួយធំជាងគេផ្លូវអារម្មណ៍ប្រហែលជាមានផ្លូវមួយទៀតផ្លូវហិរញ្ញវត្ថុបាទព្រោះយើងព្យាបាលក្នុងស្រុកវាមិនអាចអស់ថ្លៃជាងទៅក្រៅទេក្រៅទាំងអស់នេះជាយន្តហោះអស់បានហើយណាទេបាទអញ្ចឹងផ្លូវចិត្តផ្លូវហិរញ្ញវត្ថុអ្វីដែលធំមួយទៀតដែលខ្ញុំចង់និយាយក្នុងវីដេអូនេះគឺជួយសេដ្ឋកិច្ចខ្មែរបាទលុយអត់ចេញក្រៅទេលុយនៅក្នុងប្រទេសយើងបាទកាលណាលុយក្នុងប្រទេសយើងគឺយើងជួយគ្នាទៅវិញទៅមកបាទលុយនៅក្នុងប្រទេសយើងយើងវាសម្បូរសប្បាយអញ្ចឹងណាហើយលឺសូរគ្នាយើងថាសម័យនេះវាអត់សេដ្ឋកិច្ចវាអត់សូវដើរអីណាសេដ្ឋកិច្ចអត់សូវដើរអត់សូវមានលុយអញ្ចឹងតោះគ្នានាំគ្នាចាយលុយទៅក្រៅច្រើនពេកសេដ្ឋកិច្ចនៅខាងក្នុងយើងខ្វះខាតទៅពេលទាំងអស់គ្នាមកពេទ្យខ្មែរបាទលុយនៅស្រុកខ្មែរសេដ្ឋកិច្ចនៅស្រុកខ្មែរសេដ្ឋកិច្ចយើងរីកចម្រើន clinic នេះកាន់តែធំហើយអ្នកគ្រូថាផ្កាយ5នេះខ្ញុំគិតថាគឺនៅពង្រីកតទៀតណាធ្វើត្បិតតែឥឡូវគឺយើងធ្វើលក្ខណៈដើមទុនគ្រួសារបាទចាអញ្ចឹងយើងគិតថាការពង្រីកវាមិនបានជាលឿនដូចអ្វីដែលយើងចង់បានក៏ដោយប៉ុន្តែយើងនៅតែរក្សាគុណភាពហើយយើងនៅតែបន្តធ្វើវាតាមដែលអាចធ្វើទៅបានប៉ុន្តែបើសិនជាមានឱកាសណាមួយល្អដែលយើងទទួលបានការវិនិយោគឬក៏ការជុំជ្រែងណាមួយយើងនឹងកាន់តែលឿនជាងនឹងទៅទៀតចាព្រោះអ្វីដែលយើងចង់បានគឺយើងចង់ក្លាយជាបង្អែកដ៏រឹងមាំសម្រាប់ការព្យាបាលផ្នែកភ្នែកសម្រាប់ប្រជាជនខ្មែរព្រោះនេះមិនមែនជាចក្ខុវិស័យដែលយើងគិតមកមិនមែន គ្រាន់តែជាចក្ខុវិស័យផ្នែករកស៊ីទេគឺជាការតាំងចិត្តដ៏មុតមមមួយដើម្បីកសាងមោទនភាពជាតិនេះគឺជាការតាំងចិត្តរបស់យើងតាំងពីដើមមកសង្ឃឹមថា clinic របស់ខ្មែរយើងមួយនេះនឹងទទួលអ្នកទាំងអស់គ្នាបាន17 18លានអ្នកបាទហើយសង្ឃឹមថាបងប្អូនដែលនៅខេត្តបាទសូមឡើងមកភ្នំពេញមកលេងភ្នំពេញផងហើយមក clinic ផ្នែកភ្នំពេញផងបាទមកស្គាល់គ្រូពេទ្យឲ្យបានច្រើនវាជួយទៅដល់យើងនៅពេលដែលយើងមានបញ្ហាសុខភាពបាទហើយក្តីសម័យអ្នកគ្រូពេទ្យគឺល្អមែនតើសម្រាប់តាមពិតទៅអ្នកគ្រូថាសម្រាប់ស្រុកខ្មែរសម្រាប់ប្រទេសខ្មែរប៉ុន្តែអាធំជាងគេបំផុតគឺសម្រាប់គ្នាយើងអ្នកមើលនឹងតែម្ដងចា៎ព្រោះអីចង់មិនចង់ទាំងអ្នកទាំងអស់គ្នាទាំងខ្ញុំភ្នែកនេះវាមិនអាចនៅល្អរហូតទេចា៎ដល់ថ្ងៃណាមួយមករកអ្នកគ្រូហើយបាទវាយើងជៀសអត់រួចទេបាទហើយអញ្ចឹងទេបាទនាំគ្នាស្គាល់ឲ្យហើយហើយបើមានឪពុកម្ដាយពូមីងបាទជីដូនជីតាទាំងអស់គ្នាអញ្ជើញគាត់មក clinic ផ្នែកភ្នំពេញមកខ្ញុំជឿថាទាំងអស់គ្នានឹងស្គាល់បេះដូងគ្រូពេទ្យខ្មែរកាន់តែច្រើនបាទអញ្ចឹងជាចុងក្រោយអ្នកគ្រូមានអីផ្ដែផ្ដាំទៅដល់បងប្អូនខ្មែរបាទទាំងអ្នកជំងឺទាំងអ្នកមិនទាន់ឈឺអញ្ចឹងណាបាទហើយជាពិសេសអ្នកដែលអាសាទៅស្រុកក្រៅហ៎បាទជាចុងក្រោយខ្ញុំមានសារដ៏សាមញ្ញមួយជូនដល់បងប្អូនទាំងអស់គ្នាក្នុងនាមខ្ញុំជាវេជ្ជបណ្ឌិតជនជាតិខ្មែរម្នាក់ខ្ញុំជឿជាក់ថាយើងមានជាជាតិសាសន៍តែមួយយើងមានឈាមជ័រតែមួយបេះដូងយើងតែមួយខ្ញុំជឿថាពួកយើងនឹងអាចផ្ដល់ការព្យាបាលដ៏ល្អជូនបងប្អូនជាងជាតិសាសន៍ណាណាទាំងអស់ចា៎អញ្ចឹងសូមឲ្យបងប្អូនជួយគាំទ្រហើយផ្ដល់កម្លាំងចិត្តដល់ពួកយើងដែរចាពីព្រោះខ្ញុំជឿថានៅក្នុងពេលមួយនៃការផ្លាស់ប្ដូរវាតែងតែពិបាកបាទក្នុងបរិបទឥឡូវគឺជាបរិបទនៃការផ្លាស់ប្ដូរដែលពីមុនបងប្អូនហោះទៅព្យាបាលស្រុកក្រៅបងប្អូនត្រូវផ្លាស់ប្ដូរព្យាបាលនៅក្នុងស្រុកអញ្ចឹងបរិបទនៃការព្យាបាលវាអាចមិនដូចគ្នាទាំងស្រុងទេអញ្ចឹងសូមបងប្អូនទុកពេលឲ្យពួកយើងសម្រាប់ពួកយើងព្យាយាមឲ្យកាន់តែល្អហើយកុំទាន់អានវាតម្លៃគ្នាភ្លាមភ្លាមបាទព្រោះពេលខ្លះយើងការវាតម្លៃភ្លាមភ្លាមវាធ្វើឲ្យយើងមិនទទួលបានការលទ្ធផលល្អហើយពេលខ្លះយើងអត់យល់គ្នាទេចាអញ្ចឹងអ្នកជំងឺសូមផ្ដល់ការអត់ឱនឲ្យពួកយើងដែរប្រសិនបើនៅមានការខ្វះខាតហើយពួកយើងបដិញ្ញាថាពួកយើងព្យាយាមពង្រឹងដើម្បីពួកយើងក្លាយជាបងឯកមួយសម្រាប់ជួយបងប្អូននៅថ្ងៃក្រោយបានវែងឆ្ងាយចាហើយការគាំទ្ររបស់បងប្អូនគឺពិតជាមានសារៈសំខាន់គឺជាផ្នែកមួយដ៏សំខាន់ក្នុងការជួយឲ្យវិស័យនេះកាន់តែល្អក្នុងការជួយឲ្យប្រទេសជាតិរបស់យើងកាន់តែរឹងមាំខ្ញុំជឿថាអត់មានអ្នកណាស្រឡាញ់ខ្មែរជាងខ្មែរទេបាទហើយអូយយល់រួមតោះនេះជាទឹកចិត្តរបស់អ្នកគ្រូពេទ្យដែលមានក្តីស្រឡាញ់ហើយក្តីសម័យសម្រាប់ខ្មែរយើងបាទហើយចុងក្រោយសូម្បីតែខ្ញុំក៏ចឹងដែរនិយាយរួមម៉ាក់ធ្លាប់ទៅស្រុកក្រៅឥឡូវគាត់លែងទៅហើយហើយពូហើយមីងក៏លែងទៅដែរនិយាយរួមបដិញ្ញាលែងទៅហើយអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាក៏អញ្ចឹងដែរបាទអរគុណច្រើនចាអរគុណគ្រូយើងជួយអ្នកឲ្យមើលឃើញពិភពលោកដ៏ស្រស់ស្អាតនេះសាជាថ្មីយេ